Som grup neng kibis dulu, lalu saya neng kenyap dari matu tes neng kencan naik kepungkan nantus nah kap saya tuan neng kenung kami tih di bar kenyum neng kenung tengai saya ni tampi beli neng mang dah dah jeng neng cuk ni neng kerja pen mui mau kena dah neng kenung jeng min kacu rum pi senak lu saya neng kenyap matu away neng mahajun kuk way tiang ah dekat min cemnap aram pada raji jubal riko kap raji senup sim sing đài luôn này cái thà chia pành hà rồi có chia bị bật rồi bỏ luôn nè với bộ thái cam với chia bị bật nhóm một cái lăng là bởi chui đặt sai rồi pành hà hai giờ với đẹp xe nó mình trầm tài không cả đặt sai nó bị bật rồi bỏ luôn xe những cái nhà nội tế dương có miền chia bật thiên là bật ở lõ lõ nó không cả cho luôn bị phía xa là viên dương trong tháng bảy nhé cứ việc mình kinh doanh pin nè nên lấy song hàng nên trong đường là sập đà nữa hai giờ cái thời ca chụp báo pin luôn xe những cái nhà bản thay pin lơ bật thiên là bật rồi bỏ dương bản thay tiền mỗi lần chiên cho đặt cam với thiên là bỏ dương nên không cả bị phía xa là lơ bật thiên là tất nay hà pi chấm ngái ai tự tụ bán phim chụp chết đại thì tế rước cả đôi kịch hà liệt ngay này chết bật thiên là bật đấy phải chụp chạy tôm mùi nè đừng làm bay khi bằng ấy chào những năm mới như mình thưa cả phía sau này về bật tịch này hai nick trong cửa sổ bằng hai nơi việc mình kịch tự do dạ một đạo đại là đại được và sập đại đối tìm với số sáu cũng sập được số này số khác số thì nỉ Kerip semua perimeter tes ni bujun tentang ah citi kerup citi metrai rigi depan cuk sajit mai semrap tengai sah sepadan ni hai ke akun dal arwat depan pedal ketujuh dan yang kenyum cah neng cai rum lek neng pandemian seng seng kau pentai som menjek tha neng kenyum menmin ai kete tek tong rung snai ha tek kau pentai chlong kat jiwat rung nai kenong sengkum jeng ah deng kelah tam rejek net dan nai cung cung pun jeng kau doi ji pi sengkum dai sengkum tha luk luk srei kau doi ji mat yuwa wai ji bisa ke riem cemong dai telop chlong kat rung rai jiwat rukos snai ha komplit nai wek tik bu neng tik pram cho rung tang akni ja tipi swa kum swa pong srei nana จ้าส่งจุดเรียบสู้หนึ่งสู้สไลด์สายไปแบบน้องเตี้ยแต่ดาวมันอยู่ไว้ตัวแต่สิ่งชวนได้กับปงแต่ตามด่านในการสายตัวบอกการวิธียื่นได้หนึ่งมีระยะเป็นมวยมังสามสิบนาทีจ้าประเทศนับบัตรในขนมไทยนี้เชี่ยเชี่ยทานหนึ่งตัวบ้านในการโจรมจานปีสำนักมันอยู่ไว้เคยทานในไปได้ยื่นปะฮะประเทศนับบัตรหรือบ้านยื่นในขนมการวิธีในขนมเฟซบุ๊กนะเคยได้มันอยู่ไว้ยังเอาคอมเมนต์จานเมนเทนจิตไลน์นั่งกดจานแชร์กดจานได้ไอเนี่ยมันจะโน้ตไปกับปงแต่เตยจมว
ចាឥឡូវយើងងាកមកប្រធានបទតស្នេហាពីចម្ងាយអាចទទួលបានភាពជោគជ័យដែរឬទេឬក៏ដោយពាក្យដែលគេថាឃ្លាតឆ្ងាយណៃចិត្តយើងនឹងមានបទយូកាដែលជាវីដេអូឃ្លីបខ្លីជូនដល់លោកស្រីនឹងកញ្ញាទស្សនាសូមអញ្ជើញទស្សនាបានមេត្រី ស្នេហាគឺមានច្រើនប្រភេទដោយស្នេហាខ្លះអាចជាស្នេហាតាមទូរស័ព្ទតាមប្រព័ន្ធអ៊ីនធឺណិតស្នេហាក្រៅប្រទេសខ្លះស្នេហាត្រូវរស់នៅឃ្លាតឆ្ងាយពីគ្នាជាដើមប៉ុន្តែស្នេហាទាំងអស់នោះខ្លះក៏ទទួលបានជោគជ័យនិងខ្លះផ្សេងទៀតមិនប្រកាសថាទទួលបានជោគជ័យនោះទេខាងក្រោមនេះជារឿងរ៉ាវមួយចំនួនដែលជាបទពិសោធន៍អំពីស្នេហាពីចម្ងាយរយៈពេលមួយឆ្នាំដំបូងគឺអត់បញ្ហាទេហើយគាត់ជាទូទៅគាត់ ធម្មតាប៉ុន្តែបានឡើងមួយឆ្នាំមកឆ្នាំជាងមួយឆ្នាំកន្លះជិត2ឆ្នាំហ្នឹងគឺវារៀងគុំកើរាល់តំណែងតំណងគឺបានត្រឹមតែតាមយ៉ាហូ Messenger របស់សម័យហ្នឹងមានតែយ៉ាហូ Messenger ដែរលឿនហើយស្រួលហើយយើងនិយាយគ្នាបានតែប៉ុណ្ណឹងហើយកម្របានយើងគ្នាតាមទូរស័ព្ទហើយទំនាក់ទំនងគឺខោទៅខោទៅ កាលនោះមុនដំបូងគឺយើងឆ្លោះគ្នាអញ្ចឹងទៅគាត់ក៏សំបែកសំបែកខ្ញុំពេលគាត់មកវិញខ្ញុំព្យាយាមសុំគាត់ត្រូវវិញអញ្ចឹងក៏បានត្រូវបានម៉ាសាដែរខ្រោយមកដោយសារតែពេលហ្នឹងគឺយើងនៅក្មេងយើងហើយណាមួយយើងអត់សូវយកចិត្តទុកដាក់ច្រើនអញ្ចឹងយើងចេះបដ້ອຍបដ້ອຍរហូតដល់ដំណាក់ដំណងហ្នឹងវាឃ្លាតឆ្ងាយកាន់តែខ្លាំងទៅអញ្ចឹងក៏បែកគ្នាទាំងម្ដងយើងនិយាយគ្នាថាយើងបែកគ្នាអញ្ចឹងណា ខ្ញុំស្គាល់គ្នាដំបូងគឺតាមរយៈការជួបផ្ទះនៅក្បែរគ្នាក្រោយមកក៏យើងតាក់ទងគ្នាបានរយៈពេលម្ដងឡើងបាន5ឆ្នាំជាងបងហើយដោយសារបញ្ហាការងារអញ្ចឹងគាត់ត្រូវចុះទៅធ្វើការនៅខេត្តពេលដែលយើងនៅឆ្ងាយពីគ្នាគឺពួកយើងនៅតែមានទំនាក់ទំនងជិតស្និទ្ធជាមួយគ្នាអញ្ចឹងគេថា ខ្ញុំអាចតាក់ទងគ្នាតាមទូរស័ព្ទនិងតាមបណ្ដាញសង្គមកាលមុនខ្ញុំធ្លាប់ស្រឡាញ់គាត់ខ្លាំងប៉ុន្តែឥឡូវខ្ញុំអាចកាត់បន្ថយ
ក៏ប្រថុយមកជារៀងធម្មតាអត់ទៅស្រឡាញ់ដូចមុនតែមានថាចង់បែកគ្នាអីគាត់ធម្មតាខ្ញុំក៏ថាការរស់នៅឆ្ងាយពីគ្នាក៏យើងអាចទទួលបានជោគជ័យឈានទៅដល់ការរៀបអាពាហ៍ពិពាហ៍បានដែរឲ្យតែយើងស្វែងយល់ពីចិត្តគ្នាច្បាស់ហើយមានការជឿទុកចិត្តលើគ្នាកុំមានការសង្ស័យច្រើនពេកអញ្ចឹងទើបយើងអាចឈានទៅដល់ការរៀបអាពាហ៍ពិពាហ៍ ទម្រាំតែមានការអភិវឌ្ឍសម្ព័ន្ធភាពឲ្យទៅជាស្នេហាបានគូខ្លះប្រើពេលតែបន្តិចរីឯគូខ្លះទៀតប្រើពេលយូរអាស្រ័យទៅលើពេលវេលានិងការអត់ធ្មត់ខ្ពស់ដើម្បីឲ្យអ្នកទាំងពីរមានចិត្តដូចគ្នាប៉ុន្តែបញ្ហាត្រង់ថាធ្វើយ៉ាងដូចម្តេចទើបអាចរក្សាស្នេហាឲ្យបានយូរអង្វែងពិសេសនោះគឺគូមួយចំនួនដែលនៅឆ្ងាយពីគ្នា បើសិនជាអ្នកនឹងប្រកាន់ទៅលើកម្រិតមួយនៅតែសិក្សាស្វែងយល់គ្នាបន្តការគេហៅថាស្រាវជ្រាវអាប់ដេតប្រមូលព័ត៌មានធ្វើបច្ចុប្បន្នភាពនៃព័ត៌មានឲ្យគ្នាទៅវិញទៅមកហ្នឹងវាមិនសំខាន់ទេប៉ុន្តែករណីខ្លះអ្នកខ្លះឃ្លាតកាយមានន័យថាឆ្ងាយអញ្ចឹងអាទំនាក់ទំនងរបស់គាត់ហ្នឹងក៏វារយៀលទៅហើយទន្ទឹមពេលនឹងសង្គមដែលអ្នកដែលនៅឆ្ងាយហ្នឹងវាមានការជួបប្រទះដូចខ្ញុំបាននិយាយខាងដើមហ្នឹង មានជួបប្រទះមនុស្សថ្មីថ្មីសម្រាប់ដំណងថ្មីថ្មីដែលគេអាចរាប់អានអញ្ចឹងធ្វើឲ្យព័ត៌មានហ្នឹងរយៀលធ្វើការតាក់ទងហ្នឹងមិនបានល្អប្រសើរនឹងអាប់ដេតគ្នាទៅវិញទៅមកអញ្ចឹងអាចនឹងធ្វើឲ្យកម្រិតនៃការថាភាពល្អហ្នឹងក៏ថយចុះទៅហ្នឹងវាជាឱកាសដែលធ្វើឲ្យអ្នកទាំងសងខាងហ្នឹងគិតថាប្រហែលជាអ្នកខាងក្នុងហ្នឹងគេមានអ្នកផ្សេងឬក៏យ៉ាងម៉េចអញ្ចឹងធ្វើឲ្យមានការសង្ស័យដែរសំខាន់បំផុត
ែបើសិនជាគាត់រកអត់ឃើញភាពចូលចិត្តភាពចុះសម្រងនៅវិស័យចែកទេគេហៅ chemistry ណានៅចរន្តស្នេហ៍តបាញ់ចូលគ្នាទៅវិញទៅមកហ្នឹងខ្ញុំចង់និយាយអញ្ចឹងណាតើតើគាត់អាចនឹងស៊ីសង្វាក់ធម្មតាមនុស្សគេហៅភាសាខ្មែរយើងពីមុនមកហើយនិស្ស័យប៉ុន្តែភាសាចែកទេដែលខ្ញុំទៅរៀនហ្នឹងគេហៅថាចរន្តស្នេហ៍ហ្នឹងណាអានេះក៏ជាកត្តារួមផ្សំមួយថែមទៀតដែលធ្វើឲ្យអ្នកទាំងពីរអាចនឹងខិតជិតគ្នាទោះបីជានៅឆ្ងាយពីគ្នាក៏ដោយទោះបីអ្នកនៅជិតក៏ដោយអត់មានអាហ្នឹងអាចនឹងឃ្លាតឆ្ងាយពីគ្នាដូចគ្នាវាមិនដាច់ខាតតើអ្នកនឹងពីនៅជិតគ្នាអញ្ចឹងចម្លើយខ្ញុំសរុបមកវិញវាអាស្រ័យទៅលើបុគ្គលទាំងពីរហើយជិតឬឆ្ងាយមិនសំខាន់ដាច់ខាតការរស់នៅឆ្ងាយពីគ្នាមិនមែនជាបញ្ហាអ្វីជាធំដុំឡើយបើសិនជាអ្នកនៅតែមានចិត្តនឹងបេះដូងជាប់គ្នានៅឡើយនោះចំពោះពួកគេទាល់តែឃើញមុខគ្នាទើបជារឿងសំខាន់ប៉ុន្តែស្នេហាពិតមិនត្រូវការបែបនេះគ្រប់ពេលនោះឡើយចាយ៉ាងណាបានដែរបន្ទាប់ពីលោកសេនេះកញ្ញាបានទស្សនានៅវីដេអូបទយូហ្គារបស់យើងនេះគឺតកតងអំពីបង្ហាញនៅទស្សនៈផ្ទាល់ខ្លួននីមួយៗថាតើគាត់មានទស្សនៈបែបណាអំពីប្រធានបទរបស់យើងដែលនិយាយអំពីស្នេហាពីចម្ងាយយ៉ាងណាមិញផ្លូវឆ្ងាយចាចាស្នេហាពីចម្ងាយទៅមើលយុវ័យយើងទស្សនិកជនក៏ឆោះចុះស្អីគេស្នេហាពីចម្ងាយចាចាតាមការពិតទៅឆ្ងាយនឹងចិត្តវាអត់សំខាន់សំខាន់ទៅលើចិត្តមនុស្សម្នាក់ម្នាក់នឹងការអំណត់ចាពូខ្លះពេលខ្លះចិត្តគាត់ស្រឡាញ់គ្នាប៉ុន្តែគាត់គិតថាខ្ជិលចាំយូគាត់ត្រូវមានចម្រើនថ្មីថ្មីអញ្ចឹងក៏គាត់អាចឈានចូលទៅដល់ការបែកបាក់ប៉ុន្តែមួយចំនួនទៀតក៏គាត់គិតអំពីការប្រស័យតាក់ទងគ្នាតាក់ទងអំពីអនុស្សាវរីយ៍តាក់ទងអំពីគុណតម្លៃដូចជាវាគ្មានកិត្តិយសនៅខាងក្រៅអំពីបទយោការបស់យើងយកអំបញ្ញមិញហ្នឹងក៏វាជាហេតុផលមួយសមរម្យដែរល្អដែរព្រោះថាតើកាលណាគុណតម្លៃគ្រប់គ្រាន់យើងមើលឃើញពីគ្នារវាងគ្នាហើយអ្នកផ្សេងមិនអាចជៀបចូលក្នុងបេះដូងយើងបានទេចាឧទាហរណ៍ចិត្តមនុស្សម្នាក់ម្នាក់គឺខុសៗគ្នាអ្នកខ្លះគាត់មានរូបរាងស្អាតបាតប៉ុន្តែហេតុអីបានជាគាត់ស្រឡាញ់នារីម្នាក់នោះដែរមានរូបរាងមិនសូវជាអំណោយផលល្អឬក៏ធម្មជាតិដែលគាត់កំណត់មកកើតមកมันមានរូបសម្ផស្សស្អាតដូចគេក៏ប៉ុន្តែគុណតម្លៃរបស់គាត់ដែលគាត់ផ្ដល់ឲ្យពីខាងមិត្តប្រុសឬក៏ស្វាមីរបស់គាត់គឺដោយសារតែគាត់មានចិត្តគំនិតល្អមានមារយាទល្អឬក៏ថាសកម្មភាពកាយវិការរបស់គាត់គឺមានតម្លៃសម្រាប់ចិត្តរបស់គាត់ចាចាឃើញថ្ងៃនេះនៅក្នុងបទយូហ្គាហៀបអំពាក្យថ្មីមួយចរន្តស្នេហ៍ចរន្តស្នេហ៍ចាចាសម្រាប់ប្រធានបទយើងក្នុងថ្ងៃនេះគឺចង់ដឹងជាបទពិសោធន៍ផ្ទាល់របស់មនុស្សវ័យយើងដែរណាស្នេហាផ្លូវឆ្ងាយដែលអ្នកខ្លះគេថាគេដែរឃើញមុខគ្នាប៉ុន្តែគេស្រឡាញ់គ្នាតាមទូរស័ព្ទតាមអ៊ីនធឺណិតឬក៏អ្នកខ្លះទៅគឺគាត់ត្បូងស្រឡាញ់គ្នាធម្មតាទេប៉ុន្តែរួចទៅមិត្តផងគាត់ទៅរៀននៅបរទេសមិត្តស្រីគាត់ទៅរស់នៅស្រុកក្រៅដោយករណីសិក្សារបស់
ចាំបន្តមកយើងគាត់ចេញទៅរៀនបន្តចឹងយើងយល់ថាអាចនឹងជាភាពភ័យខ្លាចបន្លាចយើងទេនៅពេលដែលយើងគ្រឹះឆ្ងាយពីគ្នាដូចចង់ចូលចូលហើយយើងចង់សួរវិញហ្នឹងចាំនឹងដូចជាបុរសមកជម្រាបជូនណាលោកគ្មានអីលាក់បាំងណាមិនបើយើងទៅចេញទៅរៀនអូស្ត្រាលីតែទៅបានមកទឹកដូច្នេះអត់តន់ដឹងទេមែនតើយើងជាភាពភ័យខ្លាចបន្លាចយើងទេនៅពេលដែលយើងគ្រឹះឆ្ងាយពីគ្នាដូចចង់ចូលចូលហើយយើងចង់សួរវិញហ្នឹងចាំដូចដូចជាបុរ